មេធាវីកាពីសិទ្ធិជនជាប់ចោទលោកកឹមសុខារងការព្រមានពីព្រះរាជអាជ្ញាររងអមស្លាតដំបងរីធនីភ្នំពេញឲ្យប្រយ័ត្នសម្ដីស្របពេលដែលតុលាការបានបន្ទោសនីតិវិធីនៃការដេញដោលជាថ្មីទៀតលឺអង្គហេតុព្រតុសរាយនៅក្នុងសំណុំរឿងសន្តិទិភាពត្រូវរើជាមួយរដ្ឋបលរាជដោយសម្ងាត់ចង់ព្រួលរំលំរដ្ឋាភិបាល ការព្រមានរបស់លោកផ្លងសផលដែលជាព្រះអញ្ញារងនៃអัยការអមតូឡាការក្រុងភ្នំពេញនៅព្រឹកថ្ងៃពុធនេះធ្វើឡើងក្នុងពេលដែលតូឡាការបានមិនតនីតិវិធីនៃការសួរដេញដោលទៅលើជនជាប់ចោតកឹមសខាជាថ្មីទៀតលោកផ្លងសផលបានព្រមានថាសូមអោយមេទ្វីលោកច័ន្ទចេនត្រូវប្រយ័ត្នសម្ដីដែលចោតប្រកាន់ថាអ้างតែព្រះអញ្ញាមានសិទ្ធិអំណាចចេះតែចោតប្រកាន់និងធ្វើបាបប្រជាពលរដ្ឋ ថ្លែងនៅចំពោះមុខអង្គសាវនាការដំណើរអាយការូបនេះបន្តថាតុលាការមិនមែនចេះតែចោតប្រកាន់ដោយគ្មានមូលដ្ឋានទេហើយកិច្ចការដែលតុលាការអនុវត្តគឺផ្អែកតាមនីតិវិធីនិងបទដ្ឋានគតិយុត្តដោយមិនលំអៀងនោះឡើយប្រតិកម្មរបស់ដំណើរអាយការូបនេះនៅបន្ទាប់ពីសហមិធិវិការពីសិស្សជាន់ចាប់ចោតលកឹមទខាគឺលោកច័ន្ទចេន កតសម្គាល់នៅនីតិចងក្រោយនៃសាវនាការថាអាងតែប្រិយញ្ញាមានសិទ្ធិនឹងពាក់អាវក្រហមចេះតែចតប្រកាន់កូនក្ដីរបស់ខ្លួនដែលជាពរដ្ឋស្រលូត្រង់ម្យ៉ាងវិញទៀតលោកមីធីវីចាន់ជែនមិនចេញបន្តេបថាប្រហែលតំណាងអាយកាលោកផ្លងសុផលស្ដាប់នៅអវ័យនៃលោកកតសម្គាល់មិនច្បាស់ទើបចេញប្រតិកម្មខុសណីនិងខ្លឹមសារដើមដែលលោកលើកឡើងបែបនេះចំណែកព្រះរាជាអាញារងលោកផ្លងសុផលប្រតិកម្មដោយសម្តីធ្ងន់ធ្ងរថាហេតុអីបានជាលោកត្រូវលើកឡើងពីរឿងពាក់អាវក្រ លោកបន្តថាអៅក្រហមនេះគឺជាតំណាងឲ្យយុទ្ធសាស្ត្រមិនមែនចេះតែពាក់នោះទេហើយអៅនេះគឺត្រូវមានបញ្ញត្តិនៅក្នុងច្បាប់និងមានព្រិយាចក្រផង WUD មិនអាយសុំការបញ្ជាក់បន្ថែមជុំវិញករណីនេះពី MTV លោកច័ន្ទចេនបានទីនៅថ្ងៃពុធនេះយ៉ាងនេះក្តីសហមីធីវីការពាឫទ្ធិលោកកំសខាម្នាក់ទៀតគឺលោក MTV ផៃហេងមានប្រសាសន៍ថាបើគិតពីការបរំគឺ MTV មិនអាយការពាឫទ្ធិសម្រាប់កូនក្តីបានទី បុរសនីតិប្បញ្ញត្តិបគលដែលបំរើការនៅក្នុងស្ថាប័នតុលាការមិនមែនមានសិទ្ធិអំណាចត្រឹមតែអាចកសាងសំណុំរឿងប៉ុណ្ណោះទេប៉ុន្តែថែមទាំងមានទូរនីតិធម៌ជានិមន្តបន្ថែមទៀតក៏មានដែរតែខាងនេះរហ້ອຍគេនិយាយពីក្រៅអើអើយើងអាចតការព្រះក្តីបានទេយ៉ាងណាព្រោះយើងតការិច្ចីមកខាចិត្តឯបាត់ខំតសេវាការទេយ៉ាងណាហើយជាឲ្យតែដឹងស្បាតទៅជាចង់ទៅ សម្រាប់សាវនការលេខទី49នៅថ្ងៃពុធនេះតឡការបានព្យាយាមលើកយកសកម្មភាពរបស់លោកកំតខាតាមរយៈការចាក់ឃ្លីបវីដេអូកាលពីចុងខែធ្នូឆ្នាំ2003មកសួរនាំជន់ជាប់ចោតបន្តទៀតគេសង្កេតឃើញថានៅក្នុងអង្គសាវនការលើកនេះក្នុងពេលចាប់ផ្ដើមដំបូងទីមិនសូវមានភាពតានតឹងកើតឡើងទីក្នុងពេលដែលសហមេ TV ការពិសិដ្ឋរដាំមិនដឹងរបស់រដ្ឋាភិបាលលោកលីចាន់តុលាតាំងសម្នூ ក្នុងនាមជាប្រធានគណៈមេធាវីនិងជាមេធាវីរបស់រដ្ឋាភិបាលភොងលោកលីចាន់ទុលាបានសួរសំណួរជាច្រើនអំពីសកម្មភាពនៃការធ្វើមហាបតុកម្មការពីចុងឆ្នាំ2013ជាបន្តបន្ទាប់លោកកំតខាបានព្យាយាមឆ្លើយរាល់ការតាំងសំណួរហើយជូនជាប់ចោតរូបនេះបានជំរាបអង្គជំនុំជម្រះថាមហាបតុកម្មការនោះគឺធ្វើឡើងក្នុងគូបំណងដើម្បីទាមទារបង្កើតគណៈកម្មការអឹក្រាចដើម្បីសើបអង្កេតលើលទ្ធផលឆ្នោត បាទទោះជាជំនួសខ្លះស្ដាប់តោហាក់ច្រំដែលនឹងសារចុះសារឡើងក៏ប៉ុន្តែនៅក្នុងមិនទប់ជំនុំជំរះហាក់មិនមានភាពតានតឹងទីផ្ទុយទៅវិញហាក់ផ្ដល់ឱកាសច្រើនសម្រាប់លោកកម្មសិខាបានដោះបន្ទុក មានសំណួរខ្លះត្រូវបានអ្នកសង្កេតការណ៍នៅក្នុងអង្គសាវនការយល់ឃើញថាហាក់ដូចមិនទើបមុខដោយសារសហមិត្តវិទ្យារូបនេះព្យាយាមសួរសំណួរថាហេតុអីបានត្រូវហែបាតុកម្មទៅទីតាំងផ្សេងហេតុអីបានត្រូវលើកពីប្រាក់ខែកម្មគបើបាតុកម្មនោះធ្វើឡើងដើម្បីទៀមទាត់ឲ្យបង្កើតគណៈកម្មការឯករាជ្យជាដើមនោះ ជាការឆ្លើយតបចំពោះបញ្ហានេះលោកកំតតិខាបញ្ជាក់ថាជាធម្មតាមេដឹកនាំនយោបាយមិនដែលលាយតែចំពោះបដកម្មមួយមុខនោះទេមិនថាទីនោះទេមានមេដឹកនាំផ្សេងទៀតបើសំពោធស្វីនរីសាឡារៀនហើយគេកម្រផ្ដោតទៅលើប្រធានបតតែមួយណាស់ព្រោះនេះគឺជាវោហាសាស្ត្ររបស់អ្នកនយោបាយ លោកបានតថាអ្វីដែលលោកលើកឡើងអំពីប្រាក់ខែនេះព្រោះមាននៅក្នុងកម្មវិធីនយោបាយរបស់គណៈបដិសុគ្រជាតិហើយមួយវិញទៀតក្នុងនាមតំណាងរាសលោកមានសិទ្ធិគ្រប់គ្រាន់ក្នុងការជួពពលរដ្ឋដោយមានបញ្ញត្តិនៅក្នុងច្បាប់បើទោះជាយ៉ាងណាគេក៏សម្គាល់ឃើញថាលើកនេះភាពតានតឹងនៅក្នុងបន្ទប់ជំនុំជម្រះបានផ្ទុះឡើងចិត្តនិងបញ្ចប់សាវនាការទៅហើយ ដល់វិញព្រះរាជាញ្ញារោងលោកផ្លងសុផលតាំងសំណួរដើម្បីបញ្ជាក់ឲ្យលោកកំតខាឆ្លើយក៏ប៉ុន្តែអ្នកនយោបាយចាប់វតារូបនេះបានត្រឹមឆ្លើយតបទៅវិញថាលោកបានឆ្លើយរួចហើយនឹងពេលខ្លះលោកមិនបានដឹងជាដើមការព្យាយាមសួរបញ្ជាក់នេះត្រូវបានសហមី TV ការពាសិទ្ធិលោកកំតខាឡើងប្រតិកម្មជាបន្តបន្ទាប់ដោយពូកាចាត់ទុកថាការតាំងសំណួរនេះគឺជាការដាក់បន្ទុកឲ្យប្រជាជនពីអង្គឆ្ងាយពេក សម្រាប់នាយកຈັດការទូទៅនៃអង្គការការពារសិទ្ធិមនុស្សលីកដូលោកអំសំអាតបង្ហាញការភ្ជាប់ផ្អើលនៅពេលដឹងថាសហមេធវិការពារសិទ្ធិជនជាប់ចោលលោកកំតធការត្រូវរងការព្រមានក្នុងដំណាក់ការនេកាសួរដេញដោលឿអង្គតិក្រ័យ លូបន្តថាការអនុវត្តដូចនេះមើលទៅហាក់ដូចជាមានភាពស្គមឆ្គងដែលនាំឲ្យមានការរីកគុណពីការបំពេញនីតិវិធីមិនមានដំណាភាពគេនិយាយថានេះជាមួយទៅនឹងការទទួលស្គាល់ទីតាំងថាការក្លាយមួយដែលទៅទៅវិញជាមួយមិនតែទេទៅនឹងសម្ភារៈនៅក្នុងតម្រាការនេះទៅតាមគាត់មានទៅតាមលោក ជ <mí> ុំវិញបញ្ហានេះកាលពីដើមខែកក្កដាកន្លងទៅសហមេធាវីការពីសិទ្ធិជនជាប់ចោតគឺលោកមេធាវីផៃហេងបានបង្ខុសសារនៅលើបណ្ដាញសង្គម Facebook របស់លោកដោយរៀបរាប់ពីទុកលំបាកនៃការប្រឈមនីតិអំពីការចោទប្រកាន់ការពីក្តីសម្រាប់សំណុំរឿងព្រហ្មទណ្ឌមួយនេះបើតាមមេធាវីរូបនេះពួកគេបានប្រាថ្នាបញ្ជាក់ពីការពីក្តីក្នុងសាវនាកាដែលអ្នកខ្លះមិនហ៊ានទាំងការពីផង លោកបន្តតាមថាប្រសិនបើអ្នកដែលចូលរួមស្ដាប់នៅក្នុងបន្ទប់សាវនាកាប្រហែលជាអាចពិរុះក្បាលចំនួនសាមីធីវីដែលតាំងក្តីជាមួយភីគីដំណាអាយកានិងមីធីវីដើមម្ដងរតបពវិនីតែសុទ្ធតែជាអ្នកមានឋានៈនឹងវិជ្ជាជីវៈសម្រាប់នីតិវិធីនៃការដេញដោលអំពីបតចោតនេះតុលាការនឹងបន្តសាវនាកាននៅថ្ងៃពុធទី27ខែកក្កដាជាថ្មីទៀត